កំពុងផ្ទុះការចាប់អារម្មណ៍រឿងនេះតាមមកមើលពេលសុវិសាទំលាយប្រវត្តិស្នេហ៍របស់ខ្លួនជាមួយថូមីដោយដំបូងឡើយផ្ដើមចេញពីគេនៅចាំបានថាអ្នកនាងសុវិសានិងលោកថូមីបានសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019ក្រោមវត្តមានភ្ញៀវជាង 1,000 នាក់ក្រោយពីពួកគេយល់ចិត្តយល់ថ្លើមគ្នាប្រមាណជាជាង4ឆ្នាំក្រោយរៀបការសាងសុភមង្គលជាមួយគ្នាមានភាពជោគជ័យនៅក្នុងជីវិតនោះកាលពីពេលថ្មីៗកន្លងមកនេះសុវិសាបានទម្លាយពីប្រវត្តិស្នេហារបស់ខ្លួនដូចនេះថាគូជីវិត Tommy and Visa Baby and Jenny ផ្ដើមពីមនុស្សមិនស្គាល់គ្នាក្រោយមកក៏ស្គាល់គ្នាពេលស្គាល់គ្នាហើយក៏មិនសូវត្រូវគ្នាឌឺដងឆ្លោះអត់ឈប់បន្ទាប់ពីត្រូវគ្នាហើយក៏คลายជាមិត្តល្អបន្ទាប់ពីคลายជាមិត្តល្អក៏បាត់មុខគ្នាលែងបានបន្ទាប់មកស្គាល់គ្នាបានជិត2ឆ្នាំគាត់ក៏សារភាពថាសុំស្រឡាញ់ខ្ញុំគាត់ថាកាតឺខ្ញុំសុំលើសពីមិត្តបានអត់ពេលនោះខ្ញុំឡើងអៀនហើយក៏ឆ្លើយថា No បន្ទាប់មកគាត់ក៏សែនហើយគាត់និយាយថាវីសាធ្វើត្រូវហើយព្រោះគាត់ក្រគាត់នៅក្មេងគាត់មិនទាន់មានអីច្បាស់លាស់លក្ខនឹងលក្ខតារាចម្រៀងមានដើមកំណើតពីខេត្តបាត់ដំបងរូបនេះបានបន្តថាតែតាមពិតឯងអចងងព្រោះលួច Crash Friend ខ្លួនឯងដែរសោះបន្ទាប់មកក៏សាកល្បងតាក់តងគ្នាមើលចិត្តមើលថ្លើមគ្នាតែពេលតាក់តងគ្នាខ្ញុំធ្វើបាបគាត់សាហាវណាស់ព្រោះតែចង់សាក់ល្បងគាត់តែគាត់ក៏មុខក្រាស់សាហាវដែរគឺកំពូលពូកែទ្រាំនឹងអាចស្របបត់បែនតាមខ្ញុំបានគ្រប់កលៈទេសៈគាត់និយាយថាស្រីចរកាឆ្នាំអញ្ចឹងគាត់នឹងតាមយកធ្វើប្រពន្ធឲ្យទាល់តែបានអ្នកនាងបន្តទៀតថារយៈពេលបន្តមកខ្ញុំក៏ស្រឡាញ់គាត់ហើយស្រឡាញ់ខ្លាំងទៀតព្រោះឃើញថាគាត់ជាមនុស្សតស៊ូទោះអ្នកណានិយាយអ្វីបំបែកបំបាក់ពួកយើងក៏យើងមិនស្ដាប់យើងមិនខ្វល់យើងមានតែជួយគ្នាព្រោះអ្នកចាំតែថាគឺបានតែថាគឺគ្មានដឹងអីទេមានតែយើងពីរអ្នកទេដែលដឹងពីគ្នាច្បាស់តារាចម្រៀងជ្រោកក្រោមដំបូលប្រតិកម្មហងមាសរូបនេះបន្តទៅថាបន្ទាប់មកស្គាល់គ្នាកាន់តែយូរយើងក៏បង្ហាញខ្លួនឲ្យចាស់ទុំទាំងសងខាងស្គាល់ដឹងឮថាយើងទាំងពីរអ្នកជាសង្សារនឹងគ្នាខ្ញុំនឹងគាត់មាននិស័យដូចគ្នាចរិតឫកពីចំណង់ចំណូលចិត្តគឺដូចគ្នាស្ទើរតែ 90% តាក់ទងគ្នាបានជាង3ឆ្នាំពួកយើងក៏សម្រេចចិត្តភ្ជាប់ពាក្យคล้ายជាគូដណ្ដឹងសុវិសាបានរៀបរាប់ពីថាក្រោយភ្ជាប់ពាក្យបាន1ឆ្នាំពួកយើងក៏សម្រេចចិត្តរៀបការជាមួយគ្នាคล้ายជាប្តីប្រពន្ធស្របច្បាប់ទោះយ៉ាងណានេះជារឿងអតីតកាលពេលពួកគេទើបតែមានដំណក់ឈាមរួមគ្នាប៉ុណ្ណោះតែបច្ចុប្បន្នពួកគេមិនសូវបង្ហោះរូបថតបង្ហាញភាពផ្អែមល្ហែមជាមួយគ្នានោះឡើយសូម្បីពិធីមង្គលការមួយកាលពីពេលថ្មីៗនេះដែលអ្នកស្រីត្រីដាណាបណ្ដើរប្រុសស្អាតសេងមង្គលទៅចូលរួមហើយថូមីទៅដែរនោះក៏មិនឃើញផុសរូបជាមួយសុវិសានោះដែរគេឃើញតែថូមីផុសរូបជាមួយអ្នកចូលរួមផ្សេងទៀតប៉ុណ្ណោះអ្វីដែលកាន់តែសង្ស័យទៀតនោះមួយរយៈពេលចុងក្រោយនេះសុវិសាបានបង្ហោះសារប្លែកៗពិសេសសារចុងក្រោយដែលនាងបានបង្ហាញពីការចង់រស់នៅជាស្រីមេម៉ាយនេះឯងទោះយ៉ាងណាសារនេះត្រូវបានលុបចោលវិញតែនៅតែគេ screenshot បានមុនលុបចោលដដែលសារនោះមានខ្លឹមសារថាពីដើមមកខ្ញុំមានឈ្មោះដោយសារសមត្ថភាពខ្ញុំមិនមែនបង្កើត
រឿងដើម្បីចង់ល្បីទេក៏មិនដែលមានរឿងអាស្រូវដែរតែបើពេលខាងមុខខ្ញុំសម្រេចចិត្តថាខ្ញុំនឹងក្លាយខ្លួនជាស្រីមេម៉ាយហើយអ្នកទាំងអស់គ្នាលែងចូលចិត្តខ្ញុំលែងគាំទ្រខ្ញុំក៏តាមចិត្តខ្ញុំសុំមិនខ្វល់ទេព្រោះគ្រប់យ៉ាងខ្ញុំជាអ្នកជ្រើសរើសហេតុនេះខុសឬត្រូវខ្ញុំជាអ្នកទទួលខុសត្រូវគ្រប់យ៉ាងមានហេតុនិងផលការអត់ធ្មត់មានដែនកំណត់គេថាកែអ្វីអាចកែបានតែបើកែសន្តានគឺមិនបាននោះទេក្រោយលុបសារខាងលើនេះហើយសុវិសាក៏បានបង្ហោះសារមួយទៀតថាមានតែខ្លួនឯងទេដែលយល់ពីខ្លួនឯងច្បាស់ហើយមានតែខ្លួនឯងទេដែលអាចកំដរខ្លួនឯងបានដល់ទីបញ្ចប់អរគុណខ្លួនឯងដែលអាចដើរដល់ចំណុចនេះជួបគ្នាជានិស្ស័យបែកគ្នាជាព្រំលិខិតលើលោកនេះគ្មានអ្វីទៀងទាត់នោះទេអ្វីត្បិតសុវិសាបង្ហោះសារបែបនេះនឹងមិនឃើញបង្ហាញវត្តមានជាមួយគ្នាក៏ពិតមែនតែកន្លងមកថូមីនៅតែអះអាងថាប្តីប្រពន្ធខ្ញុំតស៊ូជាមួយគ្នាណាស្រឡាញ់គ្នាណារាល់ថ្ងៃបើទោះបីជាខឹងឬឆ្លោះយ៉ាងណាក៏យើងមិនដែលមកហែកហួរខ្លួនឯងតាមបណ្ដាញសង្គមយ៉ាងដែរពីរនាក់ខ្ញុំមិនងាយបែកគ្នាទេលុះត្រាតែអស់ជីវិតរៀងខ្លួនទោះថ្ងៃក្រោយយើងទាំងពីរប្រែទៅជាអ្វីក៏នៅតែស្រឡាញ់គ្នាស្មោះត្រង់នឹងគ្នាលុះសូន្យសង្ខារផងដែរ